អត់ទេลูกมันดีเลยมันจะปีนิตีបានហើយបាន3នាទីកន្លងអស់មកទីមកដល់នាទីនេះសន្ទូសន្ទូតសាក់ពសាក់រាយ2564ហើយទីនេះមានដាក់អនឆាំ2020ខែតុលាលោកអើយវិស័យនេះលុបលឿនគូប៉ែលុបគូប៉ែលុបគេនេះលុបបាទគេនេះលុប4នាទី